បាញ់បំពន់ស្រូវអាចូលអពុជកែក្រុងឲ្យមនុស្សស្រែក៏លើផ្លាក់ទឹកផ្លាក់ភុកក៏មើលវិធានីដល់ហើយអមីអមីអមីអានេះក្រុងកាត់ស្រែនេះកាទឿនេះស្រូវវាចង់ក្រឹមដើមអរអើយបងប្អូនអើយអត់ប្រើថ្នាំអត់ប្រើថ្នាំមើលទៅជាងាយមើលល្អល្អល្អទេមិនអីនេះណាអត់នេះល្អទេជំឆ្នាំនេះកិនបើវាចង់ថាធ្វើតោដូចចាញ់ទឹកចាញ់ដែរយ៉ាងណាទេខ្ញុំព្រោះថ្នាំបំពន់បាទរុំហើយទេរុំមនុស្សសិនអូមិនចេះមើលដល់អើតែរុំហើយទៅដឹងលេចហើយទៅធានាថ្នាំបំពន់គេអូខេទៅកោ50ដាក់6 6បាទ6ឡើងតិចទៅខ្ញុំដាក់100អីគុំបីនោះដាក់100มันខ្លាំងយល់ខ្លាំងកណ្ដាលអស់កណ្ដាលយីស្ទើថ្នាំទេតែចង់ចឹងចាំបាញ់ពីសាទៅណាចាំមើលទីថ្នាំអែលទៅទៅចាំមើលទៅពីហាត់នេះគឺថ្នាំបំពន់បាទស្រោញុំគ្នាល្អប៉ុណ្ណឹងខ្នោះចាប់ហើយខ្នោះខ្នោះនឹងថាដើមថាដូចនេះកឹកអីរយខ្ញុំភ្លឹងខ្ញុំភ្លៀសទេអាត្នោះបងនោះនឹងទឹកនឹងដើមថ្នោតនោះច្រើនហើយបាញ់ទីដាក់មកលេងបាញ់តោអ៊ីចឹងបាត់ពីបោកពីបោកអូមិនបាញ់ពីបោកតើវត្តសុតប៉ារ៉ាហើយយើងនេះនៅបាញ់ទៅជីវិតអូនេះបាត់ដើមប៉ុណ្ណេះហ្នឹងមិនទេហ្នឹងប្រាដើមអាដើមគួរហ្នឹងអត់ទោះហើយអាខ្នេះមិនសុយតែមានពលឹងទាំងអស់ខ្នេះអត់តែនេះអាទួលត្រេះតែប្រហែលស្រែងទៅវិធានាមើលទៅអានេះបែកមកពេញលំជ្រូតនេះហ្នឹងបងនោះអត់ដល់ក្នុងវ៉ាន់ស្រែនោះអត់មហាត់ចាំហាត់អត់គេណាតែមុខបិទទៅវិញមកកាត់ទៀតប្រាច់បានទេនោះនេះនោះមុំទៅដៃនោះទៅដៃដល់គេថាផងគេក៏មិនខ្វាយទីគោអែនោះឡើយចុកជើងប៉េះអូយបងស្រេចនោះតោះអាចូលជើងដល់ជើងទីផងហើយចុកជើងបាទទីធំខាងអត់ចាអាចជើងអាស្មើជង្គង់ដាក់ពាក់កើតអត់ប្រកែទេតានេះអត់អីទេស្ត្រេសណូអត់អីទេពេញល្មមតាមនេះផងបាញ់ប៉ននេះពេញល្អនោះអាខ្នងទៅមើលទៅសាប់ទៅមិនស្ពីសប្រយ
បាច់ឆ្នាំ1000បាទមើលអត់អនេះបានវាយស្មៅស្មៅរៀបទៅបានវាឡើងឡើងតិចប្រសាខ្ញុំអត់អត់បាញ់ហ្នឹងទៅវាស្រូវវាអត់សូវល្អដូចគេបាញ់ទេបាទអញ្ចឹងទៅយើងធ្វើខាតប្រហាត់មហាត់អីវាមិនបានស្អីធូបហ្នឹងគឺអត់បាយទៀតបាទនេះ